ពលគៀវហេសុភ័ក្រគេមានអាយុ28ឆ្នាំគ្រប់ពូគឺបាន68ទៅ60គីឡូក្រាមគរិសកលានៅភូមិអូតសំគុំវិចិត្រាស្រុកព្រំប្រាក់ខណ្ឌបាត់ដំបងមានរកទទួលបានចំនួន40ដងឆ្នាំ33ចាត់ដាក់ស្មារតីលើកទទួលតាមបច្ចេកទេសរបស់អេចំនួន5ដងព្រឹកចុងក្រោយជំនួយក្លាក់ក៏សេតសលលទ្ធផលចាត់ទុតិបាទទទួលបានរបៀបប្រកបគ្រូត្រួតពិនិត្យគឺលោកសឹងអូខេថតក្លាក់ប្រៃតកម្មខាត់បាត់ដំបងបាទប្រព័ន្ធទៅតាមស្ថានភាពនៃកាជាប្រឡាយពុកគ្រូក៏ហ៊ុនណាត់ទូស៊ីពុកគ្រូនេះដែរអាយមិនទុតិលីបានសម្រាប់ការប្រកួតរៀនទី2បាទតែណាកីឡាករត្រូវតែស្ដាប់បាទលក្ខន្តិកៈឬជាស្ដាប់ដូចម្ចាស់កីឡាបាទទូរីមានបងអាទូឡាំទូស៊ីโอ้ยโอ้ย
យកមកលឿនតាមួយម៉ែត្រឲ្យលឿនព្រៀងមានការរៀនធ្វើហើយមួយកែច្បាច់មិននេះលេងខ្លាំងមកវាយឺតអូខេបាទអត់ទៅប្រកបទៅជូនមកគណៈកម្មការផ្សាយវិទ្យាបកលរបស់ជំនួយបាទសូមអរគុណយេឡាកូកូក្រុមគូលាក់ទៅជូនគេទៅណាក៏ទៅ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 ទ